ជិះឡានប្រភេទ SUV ក៏ឡាក្រោះប៉ុន្តែខ្ញុំអត់ចេះប្រើនេះកញ្ចក់ក្រោយនេះនេះខ្ញុំតែសាកមកឯងមកឥឡូវយើងមកហ៊ានទាំងអស់គ្នាអញ្ចឹងនេះបងពេលដែលយើងទាញមកក្រោយបែបនេះគឺចេញតែកញ្ចក់មុខឯងហ្នឹងហើយនេះណាក៏ដឹងដែរមិនចឹងប៉ុន្តែសម្រាប់កញ្ចក់ក្រោយវារៀង complicate តិចអញ្ចឹងនេះយើងមួលអាកន្លែងត្រេនេះមកខាងក្រោយនេះមកនេះពេលយើងមួលអញ្ចឹងគឺមានន័យថាវាដាច់ដាច់ទេអញ្ចឹងយើងមួលមកតាំងគឺវាដើរតែមកតាំងប៉ុន្តែបើសិនជាយើងមួលមកជាប់នេះគឺវាដើរជាប់ឡាចេះរហូត OK ហើយយើងចង់វាចេញទឹកជូតកញ្ចក់ខាងក្រោយអញ្ចឹងយើងរុញវាទៅមុខវិញ Yeah, oh my God, I'm so surprised. វា first time ណាខ្ញុំប្រើជាមួយនឹងកញ្ចក់ក្រោយអញ្ចឹងណាទោះសម្រាប់អ្នកដែលគាត់អត់ចេះដូចខ្ញុំអាចមើលវីដេអូនេះបានតែបើអ្នកចេះហើយចាអ៊ំឡងទៅហាម deal OK.